សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះជាលើកទី1របស់ខ្ញុំនេះខ្ញុំនិយាយមែនណាខ្ញុំទិញអីគេទិញអឺ វា លៀសសមុទ្រណាទិញលៀសសមុទ្រណាយកមកអឺធ្វើម្ហូបណាខ្ញុំនិយាយមែនណាទោះបីតែតែរបៀបធ្វើឲ្យថាលៀសសមុទ្រហ្នឹងឲ្យស្អាតតែលៀសសមុទ្រហ្នឹងវាមានខ្សាច់វាមានអីអត់មិនក៏ខ្ញុំអត់ដឹងដែរនេះហើយមិនដឹងបើសិនជាមានមែនតើធ្វើម៉េចឲ្យវា បាត់ខ្សាច់អស់ខ្សាច់អីចឹងណាខ្ញុំអត់ដឹងទេមែននិយាយមែនតែយកមកធ្វើលើកនេះបន្ថយចោលហើយមែនដាក់ឆ្អិនមកស៊ីកើនកើនដឹងហើយនេះអានេះវាខ្ញុំទិញមក OK ឥឡូវបន្លែរបស់ខ្ញុំនេះខ្ញុំធ្វើតាមការសម័យរបស់ខ្ញុំណានេះនឹងនេះនេះបន្លែមានការ៉ុតមានអីតែរួមខ្ញុំធ្វើតាមការសម័យរបស់ខ្ញុំឯណាខ្ញុំអត់ដឹងថាម្ហូបនឹងទៅជាយ៉ាងណា ដាក់ពុះខ្ញុំដាក់ការ៉ុតចូល OK ហើយដាក់ការ៉ុតចូលហើយនេះមានមើមខ្ទឹមខ្ញុំដាក់មើមខ្ទឹម4 3 4កំពឹសដែរបាទឥឡូវឲ្យការ៉ុតរបស់ខ្ញុំនឹងរាងថយតិចចាំខ្ញុំដាក់លៀសចូលហ្នឹងហើយខ្ញុំដាក់ម្ទេសបន្តិចដែរទៅដាក់តិចបានគីឡូហើយពេកជាងកាត់ ម្ហូបថ្មីហងដាក់ប៉ុណ្ណឹងឲ្យមានក្លិនហឹរហឹរ OK ឥឡូវខ្ញុំដាក់គ្រឿងឲ្យហើយមកអំបិលចេញស្ករទឹកត្រីអីចឹងទៅបាទទៅតាមរសជាតិរបស់វាណាហើយខ្ញុំគិតថាអាលៀសហ្នឹងរសជាតិរបស់វាវាដូចជាលៀសខ្មែរយើងដែរវាចេញជាតិប៊ីចេងចឹងអញ្ចឹងខ្ញុំមិនបាច់ដាក់ប៊ីចេងទេខ្ញុំប្រើតែអំបិលបន្តិចទឹកត្រីបន្តិចទៅបានហើយ បាស៊ី OK ឥឡូវដាក់ដាក់លៀសចូលហើយ OK តែឆ្អិនបានហើយ OK ដឹងដឹងទៅផ្លូវណាថ្ងៃនេះឆ្អិនហើយអ្នកនរគ្នាបាទហើយខ្ញុំភ្លក់ហើយហើយអ្នកនរគ្នាជារួមម្ហូបខ្ញុំមានអីយីគ្រាន់បានទេតារសជាតិយកជាការបានណា